ជំរាបសួរពុកម៉ែបងប្អូនរីករាយមកកាន់វីដេអូថ្មីរបស់ខ្ញុំដែលវីដេអូមួយនេះខ្ញុំនឹងធ្វើដំណើរទៅកាន់កោះទុនសាយពីក្រុងកែបវីដេអូលើកនេះខ្ញុំធ្វើឡើងដោយវីដេអូមុនទេវីដេអូមុនខ្ញុំថតសកម្មភាពតាមផ្លូវច្រើនតែវីដេអូលើកនេះអត់ទេគឺថតសកម្មភាពពេលដែល start នឹងទៅញ៉ាំបាយហើយឥឡូវនេះគឺខ្ញុំមកញ៉ាំកាហ្វេនៅជិតភ្នំត្រាកបន្ទាប់ពីញ៉ាំកាហ្វេហើយពួកខ្ញុំក៏បាននាំគ្នាមកថតរូបមកប៉ុស្តិ៍ពីប៉ុស្តិ៍ទុកជាអនុស្សាវរីយ៍នឹងមុននឹងធ្វើដំណើរបន្តទៅកាន់ទីកន្លែងដែលពួកខ្ញុំត្រូវទៅលេង Ladies and gentlemen, welcome to ទាំងនេះសុទ្ធតែជាសត្វកម្រមនុស្សស្អាតជាងធម្មជាតិណានេះប្រកាសមនុស្សប្រកាសធម្មជាតិនេះជាអូយស្ងាត់កម្របាទអូច្បាស់អើយចេញពីភ្នំកំពង់ត្រាចពួកខ្ញុំក៏ធ្វើដំណើរបន្តដើម្បីនាំគ្នាមកទិញសាច់ទិញអីទុកយកទៅញ៉ាំនៅលើកោះហើយនេះពួកយើងទិញសាច់ហើយក៏នាំគ្នាឆ្លៀតឡើងកាហ្វេនៅលើភ្នំចិត្តនឹងតិចនឹងញ៉ាំកាហ្វេឬចង់សម្រាកបាយថ្ងៃប៉ុន្តែនៅលើនោះមានបាយថ្ងៃទេអញ្ចឹងពួកខ្ញុំក៏ញ៉ាំតែកាហ្វេហើយថតរូបមកប៉ុស្តិ៍ពីវាប៉ុស្តិ៍មុននឹងចុះមកក្រោមវិញក្រោយពីចុះពីញ៉ាំកាហ្វេលើភ្នំពួកយើងក៏បន្តបាយថ្ងៃនៅមាត់ឆ្នេរតាមផ្លូវបាយលក្ខនឹងជាតិបងប្អូនឆ្ងាញ់ក្រោយពីញ៉ាំបាយហើយពួកខ្ញុំក៏បន្តធ្វើដំណើរមកកាន់កន្លែងដែលគេទិញសំបុត្រដើម្បីជិះទូកទៅកាន់កោះហើយកន្លែងនេះគឺជាកន្លែងដែលពួកយើងត្រូវទិញសំបុត្រហើយកន្លែងនេះកន្លែងដែលគេត្រូវទុកម៉ូតូចឹងបើបងប្អូនមានបំណងចង់ទៅគេងនៅកោះទន្សាយមួយយប់អីអ្នកដែលជិះម៉ូតូឬជិះឡានមកមិនបាច់ភ័យទេគេមានតាំងកន្លែងចំណតសម្រាប់ម៉ូតូនិងឡានផ្សេងគ្នាបន្ទាប់ពីយើងមកដល់យើងក៏ធ្វើការឡើងទូកថ្មងបាច់ចាំយូរសារពួកខ្ញុំកក់មកទូកមកលឿនដែរចឹងក៏ឡើងទូកខ្ញុំភ្លាមតែម្ដងអូខេឡើងទូកអើយនេះគឺអាលោកខ្លាំងមែនតើមើលនេះគឺជាលើកទី2ហើយសម្រាប់ខ្ញុំដែលធ្វើដំណើរជិះទូកទៅកោះទុនសាយនេះប៉ុន្តែការធ្វើដំណើរទៅសារនេះគឺខុសប្លែកពីលើកមុនហើយលើកមុនពួកខ្ញុំទៅវេលាងាយឆើយទៅគឺស្ថានភាពអាកាសធាតុអត់ខ្យល់ខ្លាំងអាលោកខ្លាំងដូចលើកនេះទេលើកនេះពុកម៉ែបងប្អូនមើលគឺរលកខ្លាំងមែនតើដំបូងពួកខ្ញុំអត់មានគេពាក់ខោអាវការពារគ្រាន់តែមើលទៅដូចមិនស្រួលម្នាក់នាំគ្នាពាក់ខោអាវការពារគ្រប់គ្នាចាប់ផ្ដើមជិះត្បូងរៀងសបាយដល់ពេលបានពាក់កណ្ដាលលោកខ្លាំងពេកខ្ញុំគ្នាចាប់ផ្ដើមពុលទូកហើយអញ្ចឹងគ្នាខ្ញុំនៅមុខ2នាក់នោះគាត់ចាប់ផ្ដើមពុលទូកហើយខ្ញុំអត់អីទេដោយសារខ្ញុំធ្លាប់ជិះទូកលើកមុនម្ដងហើយទៅចេះម្ដងអញ្ចឹងអត់អីទេតែ2នាក់ខាងមុខនោះគឺពួកគាត់ពុលទូកអើយសបាយពួកគាត់ថាបងអើយសបាយដូចជិះមន់ហោះ2នាក់ហ្នឹងនោះគ្នាពុលគាត់ថា stress អីអស់ហើយពេលហ្នឹងទៅវិញពេញបឹកផងណាអូមានកន្លះពេញបឹកមកអីលោកត្រង់មែនលោកតែផ្លូវលោកមកណាមកទីទូពេញទុំកោហេមកលើកតែមិនដែរខ្លាំងហើយអើមកទីទូលើកពីលើកមកដែរអត់ទៅមកទីទូទុំកោទុំកោមកដែរ
Đôi bóng ôn khơi trắng được nông video này bụi nhôm màu chất đỏ trắng ấy ở lốp nơi ta khăn chẳng bạn thơ ấy quạt bị nhẹ kháng mục pul chấm pua nhôm với ọt pol lệ phần tái nơi tầm miền rầm phây chẳng để xa nhóm ở đây chỉ túc để miền lốpแบบlà nghề đập bê màu sản nước miền lốp riêng kháng dương che ta khá nhá để xaสมุทรโทมาให้ยมเมนเนี่ยประกายหาตะเกเตแจกแต่ธรรมดาประดาคลวนจังแจกแต่คลายปันท้ายมือตื้อเนี่ยได้บากกันโนดบากตุนั้นกวดอดไอบ้องจังยังกระทางกวดเมียนจำเนียนจังตกจัดเลือปกวดอ๋อเนี่ยมาแต่ตัวแหละปิดไส้เคยเนี่ยโอ้ฉันนะหายนี่เป็นยมมาดอลเมียนเนี่ยมาตัวยมมาดังทากอดช่วยที่แต่ยมหายปิดใส่สแกนนั่นคือรูเรียเมนเทนไปได้เอาได้สก็ยังไงบนใต้เวียมาตัวโดยเวียเจียเนี่ยหนึ่งแต่หนึ่งยังจังกวยสลายแบบบองปอนเคยเวียจ่อยไอเวียยำพ้องแบบบานเตยหนึ่งเกาะเป็นใส่กรอยเป็นหมกดอลปุ่นยมเขาทัวร์การเช็คอินประตูดอยประตูนี้ปุ่นยมบานทัวร์การบุกเข่งหายจังเพียบตายชมูเกเตอร์เพียบเลยตูซับเกก็อ่อยซ้าวนะใบยังทัวร์การเช็คอินหมกดอลประตูเพลียมมาเนี่ยคือทัวร์การงุยตึกเลยซาจีมันนั่นคือโลกครั้งหอยคือไปเป็นโคลนของบอลมาเนี่ยซ้ำอ๋อมันถากเก๋มันถากยมคือซ้ำเลยซาตึกสมดเบียกจอหลังเป๊กโลกเจ้าหม้อจังมาเนี่ยหลังไปเป็นโคลนในไทยแต่งุยตึกงุยตึกหอยปุยยังก็น้องเคลมอสำดัลหมดเฉนติ๊กเอาตอนถั่วไอ้ยาเมย์เลยซาเมียนเนี่ยปลตูเมียนไอ้จังคนน้องเคจังสำรามาแพลดบนหนึ่งน้องเคถั่วไอ้ยามหายนี่น้องเครีคอร์ดก็กล้องราทะเลบกสัตว์ปัจจัยสารระบบเอาหน้าเปะกล้องรายังซูมตรึกสัตว์นั่นคือสารไม่เต็มกลายปีนอมคณีเด็กสำเดยกำลังมวยสตูมอกปุยมคนน้องเรียบานมาทัวร์การอังสัตในสันนี้ยังบานเตรียมเมาตั้งปียังเอาตอนมาดอกกอหมกมาเลยจังปุยมบานตัวติงปะกี้ติงใส่โก้นำไปเตรียมยมมาอังเมียนตังปลายเมียนตังตะกิโลให้ดอกเมาเป็นเงี้ยปุยยังจะไปทำอังนังยำติดตัวเป็นเงี้ยให้คอยคนเตะเพียบในหมดสมดบองโอนสะโดยยมมือสะนองเนียอังบดากุยมือตึกสมดเบาประเด็นเนียในหมดสมดจังบดาทาเจียดปนาให้มวยเตี้ยพลองไหนปุยมกุยยำนี่คือจ้อมไกลไงเล็กมือเคยไงเล็กสันเดินบองโอนนี่ยมมาเซอร์จะทอดที่เพียบเป็นไงเล็กบ่าวบองโอนนะที่มีจุดเด่นทอดไอ้คือแบกมองไหลนี่ยังกุยตึกอโลกปอกเล็กเมียนเคยไงเล็กเจียดหน้าบองโอนเลยhay ní đầu việc nhập đại nhập chơi cái sạch nguy bà đào ấy chẳng ở chăm chưa thêm một ôn cứ nông thì nhập đại nhập chơi cục nè tặng nhóm tặng mình phải nhóm nông nè thôi cả nhầm thấy mình cũng chạy một chia sài phong bông ôn nó triệt na mưa tầm mọt từ đằng thà canh và na này cứ chiết tại mà đòn chỉ mùi nâng sạch cô nâng dừng ăn ở sợi ăn chỉ mùi nâng bậc kia lại nâng cứ chắc anh chưa mong qua thà bậc kia nâng cứ bậc men bậc kia chậm thế cứ bậc kia lại thò mà chiết mong hai cái bị nhầm sạch nhầm bái của dương comment trẻ tịch tuổi tại bàn tay của nhom hộp ở tràn mà này một bọn của nhom tình máu ta đấy chia cả là cái hệ cô mà vô nhưng mà chậm này bàn tay sạch nhầm món cư miền kia tại bay nàyปีเนี่ยเตียนกอดปลุกตุกยำอัดการบรรตัวปียำชาติเรียงต้นบอลติจะประดาวน้องเนี่ยดอลแหวนใหญ่เรื่องน้องจัดไรมองฟอนให้นี่ยำบัดพอยได้พวกยำใหญ่เรื่องน้องจัดก็ไม่ใบทะเลกลายปีน้องเนี่ยยำให้ใหญ่เรื่องน้องจัดออกปีใบดีให้พวกยังก็น้องเนี่ยดาวตามหมดชนมือ
មើលក្តាមមើលបាគៀបកងអីវាហែលខេងលោមកតាមមាត់ឆ្នេរអញ្ចឹងខេងលោចាប់បានដូចវីដេអូគេប៉ុន្តែចាប់គ្មានបានទេបងប្អូនណាក្តាមទូចនេះលឿនខ្លាំងមែនទែនពួកយើងចាប់អត់បានទេហើយទោះបីចាប់ក៏មិនដឹងយកទៅធ្វើអីដែរព្រោះអត់ដឹងថាធ្វើម្ហូបអីអញ្ចឹងពួកខ្ញុំមានតែចក្រានអាំងទេអញ្ចឹងគាត់ថាដើរមើលចាប់លេងឆ្លោះលេងហើយក៏ប្រឡែងវិញប៉ុណ្្នឹងឯងក្រោយដើរមាត់ឆ្នេរមើលក្តាមមើលអីមកជុំហើយពួកខ្ញុំគឺត្រឡប់ទៅកន្លែងដែលពួកខ្ញុំញ៉ាំអីដើម្បីរៀបចំអីវ៉ាន់មុននឹងចូលគេងហើយនេះជាវីដេអូថ្ងៃទី1របស់ខ្ញុំដែលខ្ញុំធ្វើការមកលេងនៅកាន់កោះទន្សាយនេះហើយខ្ញុំនឹងមានវីដេអូបន្ទាប់អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាសង្ឃឹមថាបងប្អូននឹងរីករាយជាមួយវីដេអូរបស់ខ្ញុំនេះអរគុណ